estrategion jetey mitr hay thlai prap sa pommien ka pi tngai chan sapde ni montrei tun erang ban prommien saharaat amreek prachang tenang sakamopheap dae bangkor oy meun ka ptus sangkrim chomveung ka ve praha leu rong chak yuthi roba khluon nea ba tang ka ceng sai doy ti prengiesa pommien rosi ot nea tngai ti 31 khai makra chnam 2023 មន្ត្រីទូតអ៊ីរ៉ង់បានប្រមានថាសកម្មភាពយោធាអាមេរិកប្រឆាំងប្រទេសរបស់ពួកគេនឹងបង្កហានិភ័យដែលអាចឲ្យផ្ទុះសង្គ្រាមបានបន្ទាប់ពីមានការសង្ស័យថាទីក្រុងវ៉ាស៊ីនតោនអាចជាប់ពាក់ព័ន្ធនៅក្នុងការវាយប្រហារដោយយន្តហោះដ្រូនលើរោងចក្រយោធាអ៊ីរ៉ង់នេះពេលថ្មីៗនេះនេះបើយោងតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន OT នៅថ្ងៃអង្គារទី31ខែមករាឆ្នាំ2023បន្ទាប់ពីមានហេតុការណ៍នេះប្រព័ន្ធផ្សព្វផ្សាយអារ៉ាប់បានលើកការថាការទូ នេះគឺជាផលិតផលនៃប្រតិបត្តិការរបស់ទ័ពអាកាសអាមេរិកប៉ុន្តែអ្នកនាំពាក្យនៃមន្ត្រីបញ្ជាការលោក Patrick Ryder បានថ្លែងថាគ្មានកងកម្លាំងអាមេរិកណាមួយពាក់ព័ន្ធនឹងការវាយប្រហារនេះទេហើយបដិសេធធ្វើអត្ថាធិប្បាយបន្ថែមឯកអគ្គរដ្ឋទូតអ៊ីរ៉ង់ប្រចាំអង្គការសហប្រជាជាតិបានប្រាប់សារព័ត៌មាន Natwick របស់สหรัฐអាមេរិកកាលពីថ្ងៃច័ន្ទសប្តាហ៍នេះថាបច្ចុប្បន្នអ៊ីរ៉ង់ចាត់ទុកលទ្ធភាពបែបនេះជាការបង្កើនសម្ពាធប្រ سن ដោយสหรัฐអាមេរិកកញ្ញា ខោនោះនឹងមានផលវិបាកធ្ងន់ធ្ងរសម្រាប់ដំបាត់និងពិភពលោកហើយនឹងខ្លាចទៅជាការទទួលខុសត្រូវរបស់ទីក្រុងវ៉ាស៊ីនតោនក៏បញ្ជាក់ថាការព្រមានរបស់ ಮಂತ್ರಿ ទូតអ៊ីរ៉ង់ខាងលើនេះបានកាត់ឡើងបន្ទាប់ពីមានការវាប្រហារដោយយន្តហោះទ្រូនតូចតូចចំនួន3គ្រឿងលើទីតាំងរោងចក្រយោធានៅកណ្ដាលទីក្រុងអ៊ីស្ហ្វាហានកាលពីយប់ថ្ងៃសៅរ៍សប្ដាហ៍មុន